បាទសួស្តីយើងចូលមកកានជំពូកទី4និយាយពីអលុំលំនឹងគីមីហើយមេរៀនទី1និយាយអំពីធម្មជាតិនៃលំនឹងគីមីទី1យើងនិយាយអំពីប្រតិកម្មទៅមុខស្អីទៅជាប្រតិកម្មទៅមុខបាទគេថានៅពេលដែលប្រតិកម្មចំហេះម៉ាញ៉េស្យូមនៅក្នុងខ្យល់គឺបង្កើតបានជាម៉ាញ៉េស្យូមអុកស៊ីតបាទប្រតិកម្មនេះម៉ាញ៉េស្យូមអុកស៊ីតមិនអាចប្រតិកម្មបង្កើតទៅជាម៉ាញ៉េស្យូមហើយនឹងអុកស៊ីសែនវិញបានទេប៉ុន្តែយើងមើលបើសិនជាយើងដុតបារតអុកស៊ីតវិញវាបំបែកឲ្យទៅជាបារតហើយនឹងអូស្មានអុកស៊ីសែនក្នុងពេលប្រតិកម្មបំបែកកំពុងប្រព្រឹត្តទៅនេះបារតក៏មានអំពើជាមួយអុកស៊ីសែនឲ្យផលទៅជាបារតអុកស៊ីតវិញដែរគឺប្រតិកម្មនឹងច្រាស់ហ៎ម្ដងជាបារតអុកស៊ីតបំបែកហើយមួយទៀតប្រតិកម្មផលិតផលពីនឹងអាចបង្កើតបានជាបារតអុកស៊ីតមកវិញដូច្នេះគេហៅប្រតិកម្មនឹងថាជាប្រតិកម្មទៅមកដែលយើងអាចសរសេរបានថាបារតអុកស៊ីតយើងប្រតិកម្មព្រួញពីអញ្ចឹងមកហើយបាទបានបារតហើយនឹងអុកស៊ីសែនគេថាប្រតិកម្មទៅមកជាប្រតិកម្មដែលក្នុងនោះអង្គធាតុក៏កើតអាចមានប្រតិកម្មជាមួយគ្នាបង្កើតបានជាអង្គធាតុប្រតិកម្មវិញបាទទី2យើងនិយាយអំពីលំនឹងគីមីគេថាប្រតិកម្មគីមីជាច្រើនជាប្រតិកម្មទៅមកបាទក្រោមលក្ខណ្ឌសេតុណ្ហភាពនិងកំហាប់ប្រកដីបាទអញ្ចឹងប្រតិកម្មជាច្រើនគឺត្រឡប់ទៅមកទៅវិញទៅវិញនៅក្នុងសេតុណ្ហភាពនិងកំហាប់វាធម្មតាអញ្ចឹងប្រតិកម្មទាំងអស់នេះគឺស្ថិតនៅស្ថានភាពលំនឹងបាទគ្មានបើសិនជាគ្មានយើងពំបានដកឬក៏រំបានរំដោះសារធាតុណាមួយផលិតផលឬក៏កកើតផលិតអង្គធាតុកកើតឬក៏មួយជាអង្គធាតុប្រតិកម្មចាញ់ពីប្រព័ន្ធគីមីទេនៅប្រព័ន្ធគីមីយើថាយើងបើសិនវាខ្លាយជាឧស្ម័នចេញយើងដកឧស្ម័នចាញ់អញ្ចឹងបាទបើសិនវាអត់វាអត់រំដោះចាញ់អញ្ចឹងគឺនៅតែនឹងអញ្ចឹងអត់មានប្រតិកម្មអត់មានកើតទៅជាអត់ត្រឡប់មកខាងប្រតិកម្មក៏អត់ត្រឡប់ទៅខាងកកើតវិញដែរបាទគឺវានៅថេរអញ្ចឹងបាទប៉ុន្តែករណីខ្លះគឺប្រតិកម្មតាមទិសបណ្ដោយស្ទើរទាំងស្រុងបាទទៅប្រតិកម្មតាមទិសច្រាស់កើតទៅមានប្រតិកម្មតាមទិសច្រាស់នឹងកើតឡើងដូច្នេះនៅពេលមានលំនឹងយើងឃើញថាអង្គធាតុកកើតធំជាងអង្គធាតុប្រតិកម្មបាទអញ្ចឹងគេថាលំនឹងតោទៅខាងគេថាលំនឹងតោទៅខាងស្ដាំដែលជាប្រតិកម្មនាំមុខអញ្ចឹងយើងសេបានថាឧទាហរណ៍ថាស្ពន់ធួរឌីអូស៊ីតបូកជាមួយនឹងអុកស៊ីសែនយើងបានស្ពន់ធួរត្រីអូស៊ីតនឹងគឺសញ្ញាព្រួញយើងត្រូវវែងជាងបាទទៅមុខគឺវែងទៅវែងជាងករណីខ្លះទៀតគឺទៅតាមទិសបណ្ដោយប្រព្រឹត្តទៅលោកពិបាកប៉ុន្តែប្រតិកម្មតាមទិសច្រាស់នឹងគឺងាយស្រួលវិញដូច្នេះគេថាប្រព័ន្ធពេលមានលំនឹងគឺអង្គធាតុប្រតិកម្មនឹងគឺធំជាងអង្គធាតុកកើតដូច្នេះលំនឹងទៅខាងឆ្វេងដែលជាប្រតិកម្មនាំមុខយើងមើលដូចជាការបំបែកប្រតិកម្ម HPCO3 ជាមួយនឹងទឹកអញ្ចឹងយើងទទួលបានអ៊ីយ៉ុងអ៊ីដ្រូញ៉ូមនិងអ៊ីដ្រូសែនកាបូណាតអញ្ចឹងប្រតិកម្មនឹងអត់ក៏កើតទៅខាងប្រតិកម្មទេអត់ងាយទៅខាងមតិបណ្ដោយទេប៉ុន្តែត្រឡប់មកវិញគឺងាយបាទច
ំនួនទី3យើងនិយាយអំពីកន្សោមថេលំនឹងបាទគេឧបមាថាអង្គធាត AB 1បាទប្រតិកម្មជាមួយគ្នាបង្កើតបានអង្គធាតផលិតផលរបស់វាគឺ CD ប៉ុន្តែ CD ក៏មានប្រតិកម្មជាមួយគ្នាបង្កើតបាន AB វិញដូច្នោះនៅពេលលំនឹងយើងអាចសេសម័យការតុល្យកាបានAB ព្រួញទៅមក CD អញ្ចឹងហើយថេកន្សោមថេលំនឹងការយើងអាចបានការស្មើឲ្យកំហាប់អង្គធាតកកើតគឺ C គុណនឹងកំហាប់ D ហើយចែកទៅនឹងអង្គធាតប្រតិកម A កំហាប់ A គុណនឹងកំហាប់ B ដូចថេលំនឹងការគ្មានខ្នាតទេប៉ុន្តែកំហាប់មានខ្នាតកំហាប់របស់ ABCD គឺខ្នាតវាមកក្នុង1លីត្រឯថេកាគឺមិនអាស្រ័យទៅលើកំហាប់ប្រភេទគីមីទេពីព្រោះវាថេពីព្រោះវាចែកគ្នាអញ្ចឹងវាអាស្រ័យទៅលើតែសីតុណ្ហភាពទេបាទយកឧទាហរណ៍ទីមួយប្រតិកម្មប្រព្រឹត្តទៅរវាងeder ហើយនឹង eder បាទនៅក្នុងលក្ខខណ្ឌកំណត់មួយយើងអាចសរសេរបានថា eder បូកនឹង eder ស្មើឲ្យ he អញ្ចឹង phe អញ្ចឹងកន្សោមថេលំនឹងគីមីយើងអាចសរសេរបានថាកាស្មើឲ្យកំហាប់he លើជាការ៉េពីព្រោះវាមានស្វ័យគុណ2បាទវាមានមេគុណ2សំដៅវាមានមេគុណខមុនឹង2ហើយកំហាប់អង្គចែកឲ្យកំហាប់អង្គធាតប្រតិកម្មរបស់យើងគឺ hydrogen ហើយនឹង ether បាទគឺយើងគុណគ្នាមកយើងចូលមើលលំហាត់ទី1គេនិយាយថាគេមានប្រតិកម្មមួយស្ថិតនៅក្នុងពេលលំនឹងបាទគឺPSO2 ហើយបូនឹង O2 ហើយប្រតិកម្មនឹងស្ថិតនៅលំនឹង equilibrium យើងទទួលបាន PSO3 អញ្ចឹងនិយាយថាតើមួយណាជាកន្សោមថេលំនឹងដែលត្រឹមត្រូវទៅលើប្រតិកម្មខាងលើយើងមានទី1កាស្មើឲ្យ SO3 លេខជាការ៉េហើយនឹងចែកឲ្យកំហាប់ SO2 លេខជាការ៉េគុណនឹងកំហាប់អុកស៊ីសែនហើយមួយទៀតគឺការស្មើនឹងកំហាប់ SO2 លេខជាការ៉េគុណនឹងកំហាប់អុកស៊ីសែនចែកឲ្យកំហាប់ SO3 លេខជាការ៉េអញ្ចឹងយើងដឹងហើយថេលំនឹងគឺការស្មើឲ្យកំហាប់របស់អង្គធាតកកើតបាទកកើតនេះសកកណាបាទសំតោលបវាសសេសាដានកកើតកកើតចែកឲ្យកំហាប់អង្គធាតប្រតិកម្មអញ្ចឹងយើងមើល SO3 គឺជាអង្គធាតកកើតដូច្នេះវាចែកឲ្យកំហាប់អង្គធាតប្រតិកម្មអញ្ចឹងចម្លើយទី1គឺត្រឹមត្រូវបាទអញ្ចឹងយើងមើលលំហាត់គំរូទី2វិញ
លំហាត់គំរូទី2ក៏ដូចគ្នាដែរគឺគេឲ្យសមីការ1ដែលនៃការបង្កើតអាមញ្ញៈដោយសមីការនីមួយៗមានម៉ូលចំនួនម៉ូលខុសគ្នាឧទាហរណ៍បើយើងប្រើ1ម៉ូលនៃអាមញ្ញៈនៃអូស្មានអាសូតជាមួយនឹង3ម៉ូលអ៊ីដ្រូសែនយើងទទួលបាន2ម៉ូលអាអាមញ្ញៈប៉ុន្តែបើយើងប្រើកន្លះម៉ូលនៃអូស្មានអាសូតហើយ3ភាគ2នៃអូស្មានអ៊ីដ្រូសែនយើងទទួលបានអាមញ្ញៈតែ1ម៉ូលទេហើយបើយើងប្រើ1ភាគ3វិញនៃអាសូតហើយយើងប្រើ1ម៉ូលអ៊ីដ្រូសែននោះយើងនឹងទទួលបាន3លើ2 3លើ2ម៉ូលនៃអូស្មានអាអាមញ្ញៈដូច្នេះគេឲ្យយើងសរសេរថេលំនឹងនៅក្នុងសមីការនីមួយៗយើងដឹងហើយថេលំនឹងវាស្មើឲ្យការស្មើឲ្យកំហាប់អង្គធាតុប្រតិកោសំតោះអង្គធាតុកកើតកកើតកកើតចែស្វ័យគុណស្វ័យគុណនិងមេគុណបាទឧទាហរណ៍ថាស្វ័យគុណស្វ័យគុណប្រមាណចែយើងមិនបាច់ស្អីក៏បានណាចែឲ្យអង្គធាតុប្រតិកោបាទហើយប្រតអង្គធាតុប្រតិកោត្រូវគុណគ្នាបើសិនវាមានអង្គធាតុប្រតិកោច្រើនហើយស្វ័យគុណគឺយើងយកស្វ័យគុណធ្វើជាយើងយកមេគុណនេះបាទមេគុណខាងមុខធ្វើជាស្វ័យគុណដូច្នេះយើងមើលចម្លើយខាងក្រោមចម្លើយខាងក្រោមគឺ A យើងទទួលបានអាមញ្ញៈលើជាការ៉េចែឲ្យអាសូតគុណនឹងកំហាប់អ៊ីដ្រូសែនស្វ័យគុណស្វ័យគុណ3ពីព្រោះមេគុណរបស់វាមាន3ហើយចំនួន B ក៏ដូចគ្នាដែរអាមញ្ញៈអត់មានមេគុណទេពេលនេះបាទគឺចំពោះអាសូតវិញគឺស្វ័យគុណ1លើ1លើ2ចំណែកអ៊ីដ្រូសែនស្វ័យគុណ3លើ3លើ2ហើយការក៏ដូចគ្នាដែរអាមញ្ញៈស្វ័យគុណ2លើ3ដែលសារវាមានមេគុណ2លើ3ហើយអាសូតគឺមានសំតោះអាសូតគឺមានស្វ័យគុណ1លើ3ចំណែកអ៊ីដ្រូសែនអត់មានស្វ័យគុណទេអញ្ចឹងយើងអាចសរសេរបានបែបនេះ1លើ3បាទ3លើ2លើ3និង1លើ3លំហាត់ទី3លំហាត់ទី3គេថានៅពេលដែលគេលាយល្បាយនៃអូស្មានអ៊ីដ្រូសែន 0.5 ម៉ូលហើយនឹងអ៊ីដឺ 0.5 ម៉ូលដូចគ្នាដាក់ក្នុងកែវដែលថេបដែលអត់មានច្រេះទេគឺនឹងគេអត់គិតទៅលើមានច្រើនទេមានវា1លីត្រនៅសីតុណ្ហភាព430អង្សាសេហើយគេប្រាប់ថេលំនឹងការយើងគឺស្មើនឹង 554.3 អញ្ចឹងយើងមានសមីការអ៊ីដ្រូសែនបូនឹងអ៊ីដឺស្មើឲ្យ2 ហីបាទអញ្ចឹងគេឲ្យយើងរកកំហាប់បាទពេលមានលំនឹងបាទតើមានលំនឹងកំហាប់នៃអង្គធាតុនីមួយៗខាងលើមានប្រមាណម៉ូលក្នុង ml បាទអញ្ចឹងយើងមើលរបៀបឆ្លើយរបស់គេទី1យើងសេសសេសមីការបាទយើងមានសមីការនេះមកអញ្ចឹងដំបូងយើងសសេកំហាប់ដើមចូលយើងដឹងហើយកំហាប់ដើមអង្គធាតុប្រតិកោអត់មានទេបាទ
នៅកំហាប់ដើមប៉ុន្តែអង្គធាតុក៏កើតនៅពេញបាទអត់បាត់បង់តាទេគឺនៅ 0.5 មូលដដែលប៉ុន្តែនៅពេលដែលវាចូលរួមប្រតិកម្មគឺនៅពេលដែលវាប្រែប្រួលគឺវាចូលអស់ x យើងដឹងថាចូលអស់ប្រមាណទេដូច្នេះយើងវាចូលអស់ x យើងដឹងថាវាចូលអស់ x អញ្ចឹងយើងដក x ចេញប៉ុន្តែអង្គធាតុក៏កើតគឺវាកើតបាន x ដោយសារមេគុណវា2វាកើតបាន2 2x កំហាប់ពេលលំនឹងវិញកំហាប់ពេលលំនឹងគឺយើងយកខាងកកំហាប់ដើមដកឲ្យកំហាប់ដែលចូលរួមយើងដកឬបូកវាអាស្រ័យទៅលើបើវាចូលរួមគឺវាត្រូវដកប៉ុន្តែបើសិនវាក៏កើតមកគឺវាត្រូវបូកដូច្នេះនៅឲ្យបាន 0.5 ដក x 0.5 ដក x យើងហើយអង្គធាតុក៏កើតយើងទទួលបាន 2x បូកបាទយើងមើលជំហានទី2យើងត្រូវរកដោយសារយើងស្គាល់តម្លៃការដូច្នេះយើងអាចរកតាមកន្សោមធាតុនឹងការបានអញ្ចឹងយើងអាចជួសសមីការមកយើងជួសបាន 54.3 បាទស្មើឲ្យអានេះជាកំហាប់របស់អង្គធាតុក៏កើតហើយនេះជាកំហាប់របស់អង្គធាតុប្រតិកម្មអញ្ចឹងយើងបំពាក់ឬការ៉េទៅលើអង្គទាំងពីរសងខាងមកយើងទទួលបាន 7.37 ស្មើឲ្យ 2x ចែកឲ្យ 0.5 ដល់ x យើងទាញរកតម្លៃ x បាន 0.390 393m ចំហៀនទី3គឺយើងរកប្រភេទកំហាប់របស់ប្រភេទគីមីនីមីនីមួយដោយនៅពេលលំនឹងយើងដឹងហើយថាកំហាប់របស់វាស្មើឲ្យ 0.5ដកឲ្យ x ដោយសារ x តម្លៃដែលយើងរកឃើញគឺ 0.395 93សំទោសអញ្ចឹងកំហាប់ដែលនៅសល់គឺនៅពេលលំនឹងនៅសល់ពេលលំនឹងនេះគឺ 0.107m ហើយដូចគ្នាដែរអ៊ីយ៉ូតក៏យើងរកដូចគ្នាកំហាប់ដែលពេលលំនឹងវាគឺស្មើឲ្យកំហាប់ដើម 0.5 នេះដកឲ្យតម្លៃ x ដែលវាចូលរួមដោយសារវាចូលរួមx នឹងយើងរកឃើញ 0.393 ដូច្នេះកំហាប់វាស្មើនឹងកំហាប់ idiosine ដែរគឺស្មើ 0.107m ហើយខាងកកើតវិញ he នេះគឺយើងទទួលបាន 2x ដូច្នេះយើងដឹងហើយ x យើងរកឃើញ 0.393 ដូច្នេះគុណនឹង2យើងទទួលបាន 0.786m អញ្ចឹងយើងឆ្លើយមកនៅពេលលំនឹងគឺកំហាប់ HE ហើយនឹងកំហាប់ hydrocyanin នឹង HP ហើយនឹងកំហាប់ hydrocyanin នេះគឺយើងទទួលបានស្មើគ្នាគឺវាចូលវានៅសល់ស្មើគ្នាគឺ 0.1 ចូល 0.107m ចំណែកឯកំហាប់ដែលកកើតបានគឺកកើតបាន 0.786m បាទអញ្ចឹងលំហាត់នឹងសូមអរគុណសូមបញ្ចប់តែត្រឹមនេះ